មន្ទីរអប់រំយុវជននិងកីឡាខេត្តពោធិ៍សាត់បានរៀបចំពិធីបិទការប្រកួតកីឡាមហាជនជ្រើសរើសជើងឯកថ្នាក់ខេត្តប្រចាំឆ្នាំ2019ក្រោមវត្តមានលោកលីសុគន្ធីប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តតំណាងអញ្ញដមមធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នារសៀលថ្ងៃទី21ខែកញ្ញាឆ្នាំ2019ដោយមានការអញ្ជើញចូលរួមពីលោកលោកស្រីប្រធានអនុប្រធានមន្ទីរជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3និងកីឡាករកីឡាការិនីជាច្រើនអ្នកទៀតស្ថិតនៅកីឡាដ្ឋានខេត្តពោធិ៍សាត់លោកចាន់នីអនុប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តបានថ្លែងថាយោងលិខិតអនុញ្ញាត116319សនខពសចុះថ្ងៃទី1ខែកក្កដាឆ្នាំ2019របស់អាយដាំបណ្ឌិតអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់អនុវត្តតាមកម្មវិធីប្រចាំឆ្នាំលេខ743/06/អយកពសចុះថ្ងៃទី7ខែមិថុនាឆ្នាំ2019របស់មន្ត្រីអប់រំយុវជននិងកីឡាខេត្តស្ដីពីការប្រកួតកីឡាមហាជនជ្រើសរើសជើងឯកថ្នាក់ខេត្តនិងប្រកួតកីឡាបាល់ទាត់ដណ្ដើមពានរង្វាន់យុវជនអាយុក្រោម18ឆ្នាំប្រចាំឆ្នាំ2019លោកបានថ្លែងបន្តទៀតថាឆ្លងតាមការប្រកួតយ៉ាងសកម្មនិងស្វិតស្វាញនៅលើទីលានប្រកួតកីឡាទាំងពីរប្រភេទអរយៈពេល43ថ្ងៃមានចំនួន76ប្រកួតកន្លងមកនេះបានកត់សម្គាល់ឃើញថាក្រុមកីឡានីមួយៗបានយកអស់កម្លាំងកាយចិត្តប្រឹងប្រែងអស់ពីសមត្ថភាពនិងទេពកោសល្យរបស់ខ្លួនក្នុងការប្រកួតប្រជែងប្រកបដោយទឹកចិត្តក្លៀវក្លាក្នុងនាមជាអ្នកកីឡាកាយវិការដែលកីឡាករកីឡាការិនីបានអនុវត្តក្នុងការប្រកួតលើកនេះគឺពិតជាឈរលើស្មារតីទទួលខុសត្រូវខ្ពស់ចេះគោរពវិន័យបទបញ្ជាបច្ចេកទេសស្រឡាញ់និងយោគយល់អធ្យាស្រ័យគ្នាសក្ខីកម្មនេះបានបង្ហាញថាកីឡាករកីឡាការិនីយល់យ៉ាងច្បាស់នៅមនសិការកីឡានឹងបានផ្សារភ្ជាប់យ៉ាងជិតស្និទ្ធនៅចំណងសាមគ្គីភាពភាតរភាពនិងការយោគយល់គ្នាដែលជាគំរូមួយដ៏ល្អសម្រាប់អនាគតប្រទេសជាតិយើងលោកលីសុគន្ធីប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តបានថ្លែងថាក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលអាណត្តិទី6នេះដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខសម្ដេចតែងតែយកចិត្តទុកដាក់ខ្ពស់ទៅលើវិស័យកីឡាជាពិសេសការអភិវឌ្ឍប្រទេសជាតិស្របពេលដែលវិស័យកីឡាជាតិកំពុងតែមានការរីកចម្រើនលើឆាកអន្តរជាតិដូច្នេះខេត្តពោធិ៍សាត់ក៏ត្រូវប្រឹងប្រែងអភិវឌ្ឍសកម្មភាពកីឡាតាមរយៈការប្រកួតការកែលម្អហេដ្ឋារចនាសម្ព័ន្ធកីឡាការបង្កើតសមាគមឬក្លឹបកីឡាតាមមន្ទីរអង្គភាពក្រុងស្រុករបស់ខ្លួនត្រូវមានទំនាក់ទំនងល្អជាមួយនឹងសប្បុរសជនក្រុមហ៊ុនអង្គការសមាគមដើម្បីជួយឧបត្ថម្ភគាំទ្រក្នុងការបណ្ដុះបណ្ដាលធនធានកីឡាវ័យក្មេងនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធកីឡាបន្ថែមទៀតលោកបានថ្លែងបន្តទៀតថាថ្វីត្បិតតែមកដល់ពេលនេះជាទូទៅកម្រិតបច្ចេកទេសនិងសមត្ថភាពកីឡាកររបស់យើងនៅមានកម្រិតក៏ពិតមែនតែក្នុងឆ្នាំ2019នេះមន្ទីរអប់រំយុវជននិងកីឡាខេត្តពោធិ៍សាត់បានបញ្ជូនកីឡាសិស្សបឋមមធ្យមសិក្សាចំនួន12ក្រុមកីឡាករសរុប158នាក់ស្រី75នាក់ទៅចូលរួមការប្រកួតថ្នាក់ជាតិទទួលបានមេដាយមាសចំនួន4គ្រឿងប្រាក់1គ្រឿងសំរឹទ្ធ1គ្រឿងបានសហការជាមួយនឹងក្រសួងអប់រំរៀបចំទិវាកីឡាអាស៊ាននិងកីឡាជាទូកងោផងដែរបន្ទាប់មកលោកលីសុគន្ធីប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តក៏បានប្រកាសជូនពានរង្វាន់សម្ភារៈកីឡានិងថវិកាមួយចំនួនដល់កីឡាករកីឡាការិនីក្នុងការប្រកួតកីឡាមហាជនជ្រើសរើសជើងឯកថ្នាក់ខេត្តប្រចាំឆ្នាំ2019សម្រាប់វិញ្ញាសាបាល់ទះបុរសចំណាត់ថ្នាក់លេខ1មកពីក្លឹបសំពៅមាសទទួលបានថវិកា700,000រៀលចំណាត់ថ្នាក់លេខ2ក្លឹបយុវជនក្រវ៉ាញ់លាស់ថ្មីទទួលបានថវិកា500,000រៀល
និងចំណាត់ថ្នាក់លេខ3ក្លឹបបាកានស្ពតទទួលបានថវិកា30ម៉ឺនរៀលដល់លោកវិញ្ញាសាបាល់ទាត់ស្ត្រីចំណាត់ថ្នាក់លេខ1មកពីក្លឹបអនុវិទ្យាល័យកំពែងទទួលបានថវិកា1លាន50ម៉ឺនរៀលចំណាត់ថ្នាក់លេខ2ក្លឹបមហាជនស្រុកកណ្ដៀងទទួលបានថវិកា1លានរៀលនិងចំណាត់ថ្នាក់លេខ3ក្លឹបបាក់ចិញ្ចៀន FC ទទួលបានថវិកា70ម៉ឺនរៀលនាពេលនោះផងដែរ។